ច្បាប់សង្គមគ្រប់ជម្រាបសួរជំពងប្រិយមិត្តពុកម៉ែបងប្អូនទុកញាតិលោកតាទាំងអស់ដែលតាមតែនិយមតាមតាមនៅព័ត៌មាននឹងចំណេះដឹងផ្សេងផ្សេងតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគ្រប់ក្របអានថ្ងៃនេះដែរខ្ញុំបាទបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតឲ្យបានតែមានចំណងជើងថាខួចថ្លែងបាននិយាយលែងចែងបានមីម៉ាយចាយស្រောត្រូវប្រុសក្មេងចាប់បានសម្រាប់ពីរដងមិន ត្រឹមតែមិនប្តឹងទេបាទថែមទាំងប្រម៉ែប្រម៉ល់លុយឲ្យគេអស់ចិត្ត3000ដុល្លារថែមទៀតដោយសារតែបាទដោយសារតែអវ័យដែរទៅបាទបាទស្ត្រីមេម៉ាយម្នាក់បាទត្រូវបានបរោះកំហូចមេម៉ាយលួងលោមសំស្ណែរហូតដល់ទុនចិត្តបាទក៏បបួលទៅផឹកស៊ីបងអោស្រារហូតដល់ស្រវឹងបាទក៏ចាប់រំលោភរហូតដល់បានសម្រេចជាបន្តបន្តចំនួន2ដង បាននឹងថែមទាំងបានលួងលោមសំខ្ចីលុយខាងស្រីបាចំនួន3000ដុល្លារទៀតបាទទីបំផុតប្រុសព្រៀនក៏រត់គេចខ្លួនបាទຕົកឲ្យស្ត្រីមីម៉ាយបាឡងទាំងខ្លួនផុងទាំងចិត្តបាអស់ទាំងលុយកាក់បាកាលຕົកមិនសក់ចិត្តក៏រត់ទៅប៉ណ្ដឹងប៉ូលីសឲ្យជួយអន្តរាគមន៍បាទមកករណីខាងលើនេះបានបែកធ្លាយឡើងបាកាលពីវេលាម៉ោង បាទពលីាថ្ងៃត្រង់គណៈដែលស្ត្រីរងក្រោះបាទបានរត់មករកអន្តរការមពីអាញាធរសង្កាត់កកាទី2បាទខណ្ឌពូសែនជ័យបាទស្ត្រីមីងម៉ៃរងក្រោះខកទាំងស្មែឡុងទាំងខ្លួនអស់ទាំងលុយដោយសារតៃជឿឡុងសំដីប្រព្រឹត្តនេះមានឈ្មោះថាអនណូបាទអាយុ32ឆ្នាំ មករបរជាកម្មការនីរោងចាក់កដេស្នាក់នៅភូមិត្រពាំងជ្រៃសង្កាត់កកា២ខណ្ឌពោធិសែនជ័យបាទបាទនឹងមានស្រុកកํานាតនៅស្រុកត្រាំងខេត្តតាកែវបាទចំណែកឯភិក្ខីខាងប្រុសស្នេហេងសុយនោះបាទត្រូវបានស្ត្រីរងគ្រោះបញ្ជាក់ប្រាប់ថាមានឈ្មោះកឹមហុងអាយុ38ឆ្នាំបាទស្នាក់នៅក្រៅរោងកុនលិច សង្កាត់ជ័យជំនះខណ្ឌដូនពេញបើតាមសម្ដីស្រ្តីរងគ្រោះបានឲ្យរៀបរាប់ប្រាប់ថានាងធ្លាប់មានប្តីម្ដងរួចមកហើយនឹងថែមទាំងមានកូនស្រីម្នាក់ទៀតផងសត្វថ្ងៃរស់នៅជាមួយជីដូនឯស្រុកកំណើតបាក់ក្រោយមកដោយសារតែរួមរស់មិនសូវចុះសម្រុងនឹងគ្នាបើទើបនាងនឹងប្តីបានសម្រេចចិត្តលែងលះគ្នា បាទគឺចែកផ្លៅគ្នារៀងៗខ្លួនបាទហើយនេះក៏ចាក់ចែងមកភ្នំពេញដើម្បីរកការងារធ្វើរកប្រាក់ផ្សារទៅចិញ្ចឹមកូនស្រីបាទស្រ្តីរងគ្រោះបន្តថាបន្ទော်ពីមកធ្វើការរោងចក្រនៅភ្នំពេញនាងបានស្គាល់បរោះឈ្មោះកឹមហុងតាមរយៈមិត្តភ័ក្ដិមេញបាទលុះបន្ទော်ពីរាប់អានគ្នាបានមួយរយៈខាងប្រុសដែលអួតខ្លួនថានៅកំឡ បាទក៏ចាប់ផ្ដើមលួងលោមសំស្ណែនាងរហូតដល់ទុនចិត្តបាទព្រមទទួលយកការស្រឡាញ់ពីបរិខខាងលើដោយមិនដឹងថាការប៉ັດក្រន់តែជាល្បិចបោកប្រាស់របស់ប្រុសព្រានុសោចបាទបាទស្ត្រីរងក្រោះបាននេះដឹងទីថាបន្ទាប់មកបាទនៅថ្ងៃមួយព្រះស្នែរូបនេះបានបបួលនាងរួមនឹងមិត្តភ័ក្តិខាងជុំគ្នាបាទគឺផឹកស៊ីរហូតដល់នាងស្រវឹងលែងដឹងខ្លួន ចំណែកអៃមត់ភាក់ក៏ចាក់ចេញទៅវិញអស់បាទក៏ស្រាប់តែបរោះខាងលើគឺបានឆ្លៀតឱកាសបង្ខំចាប់នាងរហូតដល់បានសម្រេចតែម្ដងបាទបន្តមកដល់ឃើញនាងស្រវឹងទົນខ្លួននៅឡាយបាទទៅខាងប្រុសហ្នឹងលោកយកលុយចំនួន200ដុល្លារនិងកាត់យកកងដៃរបស់នាង2កងបាទដោយប្រាប់ថា គេຕົកអោយបាទហើយក៏ចាក់ចែងទៅបាទបាទលុះដល់ថ្ងៃក្រោយមកទៀតបរោះខាងលើហ្នឹងមានទូរស័ព្ទណាត់ជួបប្រាប់ថាអោយទៅយកលុយវិញបាទដោយប្រើលបិចអោយនាងទៅយកនៅផ្ទះសំណាក់ម្ដុំផ្លូវវិញស្រេងបាទបាទលុះនាងទៅដល់បរោះនោះបាននិយាយថាបើចង់បានលុយត្រូវឡើងទៅដេកនៅផ្ទះសំណាក់សិនទៅប្រកល់លុយអោយវិញបាទពេលនោះ នាងខំទុកចិត្តនឹកស្មានតែគេឲ្យលុយម៉ែនបាទក៏យល់ព្រមឲ្យគេចាប់ជាលើកទី2បាទសម្រាប់តែរួចរាល់ឆ្អែតឆ្អន់បរោះនោះក៏បានលុយទាំងលុយរបស់នាងចំនួន1500ដុល្លារទៀតបាទដែលលុយនេះនាងទៅតែដេញតងទីនបានបាទស្ត្រីរងគ្រោះបានបញ្ជាក់ថាបំទបមកទៀតបាទប្រទស្សនាហេញសួយរូបនេះ បានបដូរល្បិចបាទលួងលោមនាងថាមុននឹងក្រោយពួកយើងនឹងคลายជាប្តីប្រពន្ធនឹងគ្នាទៅហើយបាទហេតុនេះសុំបាទគេសុំខ្ចីលុយថែម1500ដុល្លារទៀតបាទយកទៅប្រើការសិនបាទបាទចាំគេធានាសងវិញឲ្យអស់មុនចូលរោងការបាទគ្រាន់តែ ស្ដាប់សំដីនេះចប់បាទធ្វើឲ្យនាងតុនចិត្តក៏ប្រមូលលុយចំនួន1500ដុល្លារទៅឲ្យប្រុសស្ណែខ្ចីថែមទៀតបាទដែលសរុបទាំងអស់បាទទាំងមុនទាំងក្រោយបាទមានចំនួនដល់ទៅជាង3000ដុល្លារនេះនោះបាទតាំងពីបានលុយមកបាទប្រុសស្ណែនឹងចេះតែសន្យាជាមួយនាងម្ដងថាថ្ងៃនេះម្ដងថាថ្ងៃនោះបាទធ្វើនាងទទួលបានដំណឹងថាតាមពិតប្រុសស្ណែហេងសុយរូបនោះ មានប្រពន្ធរួចតាហើយបាទទៅធ្វើឲ្យនាងខ្ញាក់ខ្លួនបាទដោយសារតែការຕົកមិនសົບចិត្តជាមួយនឹងតង្វើបោកប្រាស់របស់ប្រុសព្រៀនខាងលើបាទទៅស្រ្តីមិនម៉ាយជាជនរងគ្រោះបានសម្្រាច់បាទរត់មកដាក់ពាក្យបណ្ដឹងឲ្យសមនតិកិច្ចនិងអាជ្ញាធរសង្កាត់កាពីឲ្យជួយអន្តរាគមដើម្បីនាំយកមកផ្ដន់ទោសតាមផ្លូវច្បាប់បាទ បានអញ្ចឹងគឺសត្រ័យមេម៉ាយម្នាក់នេះបាទគឺផុងហើយផុងទៀតបាទដោយសារតែទុនចិត្តបាទនៅការលួងលោមរបស់ប្រុសព្រៀនបាទដែលមិនមែនជាកំឡោះទេបាទគឺជាបរោះដែលមានប្រពន្ធហើយបាទហើយគេកុហកថាគ្មានប្រពន្ធបាទហើយយើងមិនតាមតាមដានបាទប្រវត្តិគេឲ្យឲ្យបានឡាត់ល្អនសិនបាទបញ្ញត្តិ ជាទុកចិត្តគេបាទគឺគេបោកទាំងកាយបោកទាំងចិត្តបោកទាំងលុយបាទបោកទាំងលុយអស់ជាង3000ដុល្លារទៀតបាទហើយតែធ្វើការរោងចក្របាទទំរាំបានសល់លុយប៉ុណ្ណឹងបាទគឺមិនមិនធម្មតាទេបាទគឺប្រៅពេលច្រើនបាទហើយត្រូវគេបោកយន្តទទេទទេបាទហើយអស់ទាំងខ្លួនប្រាណទៅទៀតបាទគួរឲ្យអាណិតណាស់បាទបាទអញ្ចឹងនេះគឺជាមេរៀនមួយបាទសម្រាប់បាទនារីនារី បាទតែគាត់មានសងសាបាទហើយផ្សេងផ្សេងហ្នឹងបាទគឺកំអាលជឿទុកចិត្តគេបាទកំអាលជឿទុកចិត្តគេ100%ដោយនារីម្នាក់ហ្នឹងពេកបាទគឺយើងត្រូវតែតាមដានបាទឲ្យបានល្អិតអំឲ្យជឿជាក់ថាបរោះហ្នឹងពិតជានៅកំឡោះមែនឬក៏អត់បាទបាទយកល្អគឺអឺពេលដែលមិនទាន់បានក្រាបក្បាលដល់កទេលបាទគឺ ក៏ណាទុកចិត្តបាទបាទនេះជាគំរូមួយឲ្យបាទបងប្អូនឃើញហើយបាទប្រយ័ត្នចាញ់បោកដូចនារីម្នាក់នឹងទៀតបាទអរគុណចំពោះការតាមដានទេសនារបស់ព្រឹទ្ធមពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទហើយសម្រាប់អត្ថបទបទបៀនមួយនេះបាទគឺបញ្ចប់ត្រឹមតែប៉ុណ្ណឹងបាទជូនពរពុកម៉ែបងប្អូនបាទជួបតែសំណាងល្អសុខភាពល្អបាទជៀសផុតពីជំងឺកាចសាហាវ Covid-19 ទាំងអស់គ្នាបាទ